អោបខ្ញុំបន្តិញតើបានទេព្រោះពេលនិងអស់កម្លាំងខ្លាំងមិនអាចតតាំងនឹងអប់សាំងអោបខ្ញុំអោយូជាងនិងតើបានទេក៏មិនបាច់និយាយដែរសុំត្រឹមតែស្ដាប់សុំ